ហើយយើងក៏ត្រូវប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមដើម្បីជំរុញឲ្យមានការគ្រប់គ្រងចិត្តពីឥទ្ធិពលវិជ្ជមានខាងក្រៅបានហឺងហែលខាងក្រៅយើងគ្រប់គ្រងបានទេប៉ុន្តែយើងអាចហ៊ានរក្សាគ្រប់គ្រងចិត្តខ្លួនឯងបើនឹងធ្លាប់លោកឲ្យមានការសង្រួមអន្ត្រីដូចថាញាតិញោមនៅជាពិសេសនេះអាយើងប្រើ social media Facebook Instagram ហើយយើងក៏ទៅពីចុចអូទៅអូមកវាវល់ពីជើងគ្នាគេបញ្ចោគ្នាគេប្រៀបធៀបគ្នាហើយដល់អញ្ចឹងយើងនឹងវាវល់តាមគេដែរអញ្ចឹងសង្រួមកុំឲ្យចេះតែប្រឡែងចិត្តនឹងទៅក្នុងរឿងវល់ហ្នឹងអញ្ចឹងយើងទាញមកវិញមករៀនមកសូត្រមកជជែកពិភាក្សារឿងដែលជារឿងមានប្រយោជន៍ទៅអានឹងវាអត់សូវទទួលរងផលអវិជ្ជមានពីរឿងខាងក្រៅហ្នឹងឯងនិយាយចឹងមិនបានថាហាមមិនអោយតាមដានមើលទេមើលអនាគតវាជាប្រយោជន៍អនាគតដែលថាវាផ្ដល់ឱកាសឲ្យយើងដឹងរឿងសុខរឿងទេសឬក៏ថាអភិវឌ្ឍខ្លួនចឹងណាបើខ្លះគេជេរប្រចោលគ្នាយើងចេះតែទៅតាមដែរវាមិនខូចខួរក្បាលយើងហ្នឹងញាតិញោមយើងប្រមូលសម្រាប់ដាក់ខួរក្បាលអាហ្នឹងទី 1 ទី 2 យោនិសោមអ្នកសិការៈការធ្វើទុកក្នុងចិត្តឧទាហរណ៍ថាយើងទទួលរឿងនឹងមកហើយបើយើងមិនចេះគិតណាមូលមកក្រៅក្រហាយឧបមាមានសម្រាមមានស្លឹកឈើហើយបើយើងមិនចេះឆ្នៃវាកើតសម្រាមពេញផ្ទះហើយបើមិនឆ្នៃកើតទៅជាជីកំប៉ុស្អីចឹងណាយ៉ាងណាអារម្មណ៍ខាងក្រៅហ្នឹងអារម្មណ៍ល្អអារម្មណ៍មិនល្អជួបហើយអូគិតទៅណាសង្ខារអញ្ចឹង ជីវិតហ្នឹងអញ្ចឹងជួបរឿងល្អខ្លះមិនល្អខ្លះជួបរឿងល្អកំណត់ដឹងថានឹងផលបុណ្យជួបរឿងមិនល្អបាបឥឡូវតោះដោះស្រាយជីវិតហ្នឹងអញ្ចឹងព្រះក៏ជួបរឿងបញ្ហាពិបាកដែរអញ្ចឹងវាអត់មានរឿងអីទៅត្អូញត្អែរទេជីវិតហ្នឹងវាត្រូវតែអញ្ចឹងខណ្ឌ 5 នេះដាក់វិញ្ញាសាឲ្យយើងត្រូវឆ្លងកាត់រឿងពិបាកអញ្ចឹងអញ្ចឹងយើងអត់ ការទុកទោមនុស្សខ្លាំងឯងអញ្ចឹងយើងមិនអាចខ្វាត់រឿងខ្លះបានទេប៉ុន្តែយើងអាចមានសតិមានស្មារតីរក្សាចិត្តកុំឲ្យប្រឡែងទៅតាមដានរឿងរបស់អត់ប្រយោជន៍នឹងហើយធ្វើទុកចិត្តត្រូវទំនងស្ដាប់អានគិតពិចារណាសេពគប់ជាមួយមនុស្សវិជ្ជាមនុស្សល្អធ្វើកិច្ចការងារណាដែលវាជាប្រយោជន៍ជាប្រចាំណាញាតិញោមណា ស្រោចទឹកស្មៅស្រោចទឹកផ្កាបោសជ្រះអីអីចឹងទៅអានឹងយើងមិនសូវវល់ជាមួយនឹងរឿងអត់ប្រយោជន៍ទេអនុមោទនា